សួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកានជ្រាបមកខ្ញុំថ្ងៃនេះអ្នកខ្ញុំនឹងមានពិធីធ្វើនៅភេសជ្ជៈសម្រាប់សម្រក់ទម្ងន់ដែលអាចសម្រក់បាន2ទៅ3គីឡូក្នុងមួយសប្តាហ៍ដែលក្នុងការធ្វើនៅភេសជ្ជៈសម្រាប់សម្រក់ទម្ងន់នេះគឺមុនដំបូងយើងត្រូវការយកនៅខ្ញីដែលខ្ញីនេះគឺយើងត្រូវការកាត់វាចំនួន1ដុំតូចដោយយើងចិតសម្បកវាឲ្យស្អាតហើយឈូសដើម្បីទទួលបាននៅទឹកខ្ញីឬក៏យើងអាចយកនៅខ្ញីនេះយកមកដាក់នៅក្នុងម៉ាស៊ីនក្រឡុកដើម្បីទទួលបាននៅទឹកខ្ញីក៏បានផងដែរពីយើងទទួលបាននៅទឹកខ្ញីក្រោយពីយើងបានធ្វើរួចបាញ់មិញហើយគឺជំនាញបន្ទាប់គឺយើងត្រូវការមាននៅទឹកចំនួន1កែវហើយយើងក៏ត្រូវការមាននៅម្សៅរមៀតដែលម្សៅរមៀតនេះគឺយើងត្រូវការដាក់វាចំនួន1ស្លាបព្រាចូលទៅក្នុងទឹកចំនួន1កែវហើយជាចុងក្រោយចាំយើងបន្ថែមនៅទឹកខ្ញីដែលយើងបានធ្វើរួចនោះចំនួន1ស្លាបព្រាផងដែរចូលទៅក្នុងទឹកហើយនឹងម្សៅរមៀតដែលយើងបានដាក់អមាញ់មិញដែរភេសជ្ជៈនេះផងដែរបើសិនជាយើងមិនមានម្សៅរមៀតទេយើងអាចយកខ្ញីយកមកកិនក្រឡុកដើម្បីទទួលបាននៅទឹកខ្ញីហើយរមៀតយើងអាចយករមៀតស្រស់ហើយយកមកកិនក្រឡុកដើម្បីទទួលបាននៅទឹករមៀតក៏បានផងដែរហើយបន្ទាប់មកទៀតចាំយើងកូរច្របល់នៅល្បាយនេះឲ្យបានចូលគ្នាសព្វល្អហើយយើងបរិភោគវាឲ្យបានជាទៀងទាត់ហើយនៅក្នុងភេសជ្ជៈនេះផងដែរដើម្បីទទួលបាននៅប្រសិទ្ធភាពខ្ពស់ដើម្បីយើងអាចសម្រក់គីឡូបានឆាប់រហ័សគឺយើងអាចបរិភោគវាឲ្យបានជាទៀងទាត់ដោយយើងអាចបរិភោគវាឲ្យបានជារៀងរាល់ថ្ងៃឬក៏យើងអាចបរិភោគវាឲ្យបាន3ទៅ4ដងក្នុងមួយសប្តាហ៍នោះយើងនឹងអាចសម្រក់គីឡូបានឆាប់រហ័សដែលយើងអាចសម្រក់គីឡូបាន2ទៅ3គីឡូក្នុងមួយសប្តាហ៍បានជាក់ជាមិនខានសូមអរ